សាតោនីរតនាទទួលបានកូនស្រី lang shoot មួយនេះបន្តិចសិបកម្មរ៉ារីរសជាតិដើមនៃប្រជាជនខ្មែរវិចឡែនក្រុមហ៊ុនលក់ជួលសហការវិនិយោគអចលនៈទ្រពលំដាប់សេដ្ឋីដុកទ័រខេថែសម្រស់លោកអ្នកថទ្ធេជានីរ័នក្រៅពីពពោះកូនស្រីអស់រយៈពេល9ខែ10ថ្ងៃមកនៅថ្ងៃនេះភរិយាតារាចម្រៀងនីរតនាទទួលបានកូនស្រីម្នាក់ជាចំណងដៃ ទីម័យអារម្មណ៍សប្បាយរីករាយទៅបានខ្លាចជាឪពុកគេនេះរតនាបានបង្ហោះសារនៅលើ Facebook ថាស្វាគមន៍មកកាន់ពិភពលោកដ៏ស្រស់ស្អាតព្រៃនៀងតួយរបស់ប៉ាកូនស្រីឈ្មោះនីវ៉ាន់មេឡានីហៅក្រៅម៉ែលកូនស្រីប៉ាកើតចំថ្ងៃសុក្រទី6ខែមិនិនាឆ្នាំ2020វេលាម៉ោង10:40នាទីព្រឹកតំនុនជាង3គីឡូ ជីចុងក្រៅនារតនាសូមអរគុណដល់បុកម៉ែបងប្អូនទាំងក្នុងនិងក្រៅសិល្បៈចំពោះការប្រួយបារម្ភនិងការជួនពោពេលនេះម៉ាមីនិង베ប៊ីមែលមានសុខភាពនិងមានសុខភាពល្អណាស់នាងខ្ញុំថនមេសាពីសិល្បៈកំសាន្តដើមដងញੂੰ